ចាប់ពូកែប្រចាំសាលាអន្តរជាតិខេត្តបសេនុពីអ្នកបងប្អូនត្រូវរត់ជន់បុកស្លាប់ក្រោយត្រឡប់មកពីហែសពគ្រួសារមិត្តភក្តិ យុវសពីអ្នកបងប្អូនដែលគេដឹងថាជាសពពូកែប្រចាំសាលាអន្តរជាតិខេត្តប្រសេនុត្រូវបានរត់ជន់បុកស្លាប់ម្នាក់នៅនឹងកន្លែងនិងម្នាក់ទៀតបានស្លាប់ពេលដឹកមកសង្គ្រោះនៅរាជធានីភ្នំពេញក្រោយពីពួកគេវល់ត្រឡប់មកពីដង្ហែសពក្រុងគ្រួសាររបស់មិត្តភក្តិហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍នេះបានកើតឡើងកាលពីព្រឹកថ្ងៃទី22ធ្នូម្សិលមិញនៅតាមបណ្ដោយផ្លូវជាតិលេខ4ចន្លោះគីឡូលេខ206ទៅ206បីស្ថិតនៅក្នុងភូមិពុធ
ាប់បានបញ្ជាក់ថានៅវេលាម៉ោង 9:15 នាទីថ្ងៃទី22ខែធ្នូឆ្នាំ2015មានករណីគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងនៅដងផ្លូវជាតិលេខ4ចន្លោះគីឡូម៉ែត្រលេខ212-213រវាងរថយន្តមួយគ្រឿងម៉ាក Escalade ពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញ26-69-69ដែលបើកបរក្នុងទិសដៅមកពីខេត្តបរសៃនោះបានបុកជាមួយនឹងម៉ូតូមួយគ្រឿងក្នុងទិសដៅបញ្ច្រាស់ទិសគ្នាម៉ាក Scoopy ពណ៌សគ្មានស្លាកលេខបើកបរដោយឈ្មោះកុយអេងលីភេទស្រីអាយុ17ឆ្នាំបណ្ដាលឲ្យស្លាប់ភ្លាមៗនៅនឹងកន្លែងកើតហេតុនិងអ្នករួមដំណាក់ពីក្រោយម្នាក់ទៀតឈ្មោះថាកុយអេងលីនជាបងប្អូនបង្កើតបានរងរបួសធ្ងន់បញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យនិងបានស្លាប់កាលពីព្រឹកមិញចាអ្នកទាំងពីរនោះនៅក្នុងសង្កាត់លេខ3ក្រោយសាលាខេត្តបរសៃនោះក្រោយពីកើតហេតុភ្លាមៗអ្នកបោកបោរថយន្តបង្កបានរត់គេចខ្លួនបាត់ដោយបន្សល់ទុកតែរថយន្តនៅនឹងកន្លែងកើតហេតុគេបញ្ជាក់ថាយុវសិស្សរងគ្រោះទាំងពីរគឺជាសិស្សពូកែប្រចាំសាលាអន្តរទ្វីបសប្តាហ៍នេះរស់នៅជាមួយជីដូនឯឪពុកម្ដាយរស់នៅឯខេត្តកំពង់ចាមហើយបើទោះបីជាយ៉ាងណាក៏ដោយករណីនេះបើតាមប្រភពពីសមត្ថកិច្ចថាគេបានដឹងពីម្ចាស់អាចារ្យពីតម្រុយម្ចាស់រថយន្តនោះហើយពលគឺរថយន្តនោះគឺជារបស់ថៅកែភោជនីយដ្ឋានឆ្នេរមាសក្នុងក្រុងបរសៃនោះ